ខេបើសិនជាអ្នកមានសត្វដែលអ្នកស្រឡាញ់អ្នកនឹងយល់ពេលដែលបាត់បង់ពួកវា It's me. Yes. I mean, Okay. you know that. I know I keep calling and texting. I don't mean to be annoying, but this is Oh me my God. trying. What's I don't up? know if or when you'll ever call me back, but I'll keep trying. I'm sorry. Okay. ទៅម៉ែកូនប៉ាយេតើពេលនេះកូននៅណាអូខ្ញុំខុសខ្លាំងណាស់ជាតិមុនខ្ញុំធ្វើកម្មបីបានជាតិនេះខ្ញុំកាន់ក្រាស់ Sorry, I'm sorry. ខ្ញុំមិនគួរណាឲ្យទុកគេចោល ទុកគេចោល បាត់បងខ្ញុំតែមួយរយៈគេនោះតែតោ គេនោះតែតោ I'm sorry. ទឹកឃើញដល់គេស្រមៃនៅខាងបានខ្ញុំស្រមោលហេអតីតកាលទាំងប៉ុន្មានឲ្យខ្ញុំបានកុំតិចចោល I'm sorry, I'm sorry, not baby. Yeah, I crazy. អេ No. កូនប៉ាដល់តុយម៉ាយកំពុងតែនៅទីណាអ I'm អេ sorry. ទោះបីជាអត់រូបម៉ែឯងក៏ប៉ាមិនឲ្យកូនឯកា I តែពេលនេះប៉ាត្រឡប់មកវិញហើយណាប៉ាទុកកូនចោលអើកូននឹកខ្លាំងបានត្រឹមស្រមៃដៃកូនអោបស្រមោលអេអតីតកាលប៉ាបានដុតកំទេចចោលអេហើយខ្ញុំមានកូនឆ្កែមួយស្រឡាញ់វាខ្លាំងពេកយកវាទៅដេកនឹងដប់ភួយអាណិតកូនខ្លាំងព្រោះតែវាព្រាត់ប្រាស់គ្រួសារមកតាមខ្ញុំរស់នៅចាប់ទុកវាដូចជាកូនវាហៅខ្ញុំថាម៉ាក់ថាប៉ាវាស្រឡាញ់ខ្ញុំខ្លាំងណាស់ខ្ញុំមិនចង់និយាយព្រោះវាឈឺផ្សាអេអេប៉ុន្តែពេលនេះវាឯកាព្រោះតែបាត់ម៉ាក់ព្រោះតែបាត់ប៉ាមិនដឹងថាវាតែតោទៅនៅជាមួយនឹងណា ជាមួយឯណា ឲ្យតែមកស្មន់ណេះឯងដឹងថាវាដើររយខ្ញុំហើយវាប្រឡែងកាច់ចំកេះអេវាសើចសប្បាយវាដេកផ្ងាជើងហើយខ្ញុំចាក់ចង្កេះវាខ្ញុំរកចៃវាអង្គុយអាំងភ្លើងហើយនឹកឃើញបានត្រឹមមកដែរ នេះជារឿងពិតរបស់នេះ បីគ្រប់យ៉ាងឲ្យសុទ្ធតែជាការពិត OK បើសិនជាអ្នកមានសត្វដែលអ្នកស្រឡាញ់អ្នកនឹងយល់ពេលដែលបាត់បង់ពួកវា It's me. Yes. I mean, you Okay. know that. I know I keep calling and texting. I don't mean to be annoying, but this is Oh me my God. trying. What's I don't up? know if or when you'll ever call me back, but I'll keep trying. I'm sorry. Okay. ទៅម៉ែកូនប៉ាយេតើពេលនេះកូននៅណាអូខ្ញុំខុសខ្លាំងណាស់ជាតិមុនខ្ញុំធ្វើកម្មបីបានជាតិនេះខ្ញុំកាន់ក្រាស់ Sorry, I'm sorry. ខ្ញុំមិនគួរណាឲ្យទុកគេចោល ទុកគេចោល បាត់បងខ្ញុំតែមួយរយៈគេនោះតែតោ គេនោះតែតោ I'm sorry. ទឹកឃើញដល់គេស្រមៃនៅខាងបានខ្ញុំស្រមោលហេអតីតកាលទាំងប៉ុន្មានឲ្យខ្ញុំបានកុំតិចចោល I'm sorry, I'm sorry, not baby. Yeah, I crazy. អេ No. កូនប៉ាដល់តុយម៉ាយកំពុងតែនៅទីណាអ I'm អេ sorry. ទោះបីជាអត់រូបម៉ែឯងក៏ប៉ាមិនឲ្យកូនឯកា I តែពេលនេះប៉ាត្រឡប់មកវិញហើយណាប៉ាទុកកូនចោលអើកូននឹកខ្លាំងបានត្រឹមស្រមៃដៃកូនអោបស្រមោលអេអតីតកាលប៉ាបានដុតកំទេចចោលអេហើយខ្ញុំមានកូនឆ្កែមួយស្រឡាញ់វាខ្លាំងពេកយកវាទៅដេកនឹងដប់ភួយ។